ខ្ញុំដាក់ជំនាញយើងបៃជិរុំគូបង្គូនៅពេលវេលាសិក្សាគូខ្លៃតែចឹងអរគុណណាស់ណា ខ្មែរចេះនៃចាំអ្វីបានដកស្រង់វត្តពេញដងវិញរួមចំណែកចេះជួយចែកចំលែកញើទាំងបុគ្គលការរស់នៅអប់រំផ្សេងផ្សេងចាស់ទាំងពេញសិក្សាប្រុសស្រី